ជំរាបសួរបងនេះបង motor ដែលបងចង់ឲ្យខ្ញុំបង្ហាញហ្នឹងនេះថ្មដដែលទេថ្ម6អាំពែដូចគ្នាតែ motor គ្នានេះ motor កម្លាំង800ញូវ៉ាត់ញូ800វ៉ាត់អានេះកម្លាំងវាខ្លាំងជាងនេះលេខបងលេខ3លេខបធូបថយបាននេះបងកម្លាំងវាខ្លាំងអានេះខ្លាំងជាងអា motor ដែលបងធ្លាប់យកទៅអា motor បងកាន់ហ្នឹងដែរហ្នឹងត600វ៉ាត់អានេះ800វ៉ាត់តែមៀតវាទូចទូចតែតាន់បងយកទៅដល់មិនដឹងដោយសារនេះ800វ៉ាត់អាមៀតធំនោះទៅ600វ៉ាត់ទេតែអាធំនោះយើងនិយាយថងយើងលែងយកមកលក់ហើយដោយសារវាខ្សោយអញ្ចឹងយើងយកតែអាខ្លាំងនេះមកលក់ទេអានេះភ្ញៀវយកទៅពេញចិត្តហ្មងតែគាត់ថាតម្លៃវាថ្លៃជាងអាទូចនោះថ្លៃជាងអា600វ៉ាត់ប៉ុន្តែសម្រាប់ការលក់គឺយើងលក់ដដែលទេបងតម្លៃលក់ដដែលទេដោយសារវាមិនខុសគ្នាខ្លាំងប៉ុន្មានទេខុសគ្នា2 3រៀលយើងលក់តម្លៃនៅដដែលទេ។